ឃើញនំកញ្ឆាយតំណងមមអាសួរមួយម៉ានអ៊ំ1500អាចៅបាទដាក់មួយមកហាត់ប្រានហត់ផងបាទជំរាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាស្វាគមន៍មកកាន់វីដេអូថ្ងៃថ្មីរបស់ខ្ញុំបាទនៃល្ងាចថ្ងៃថ្មីឯងល្ងាចទៀត អើរត់ហាត់ប្រានបងប្អូនចេញไปធ្វើការគេហាត់ហាត់ទៅគឺឆ្លងកាត់សាអង្គតាមិញយើងនេះទេហើយដើរទៅដើរមកកលេចចុះកលេចឡើងក៏ឃើញនំកញ្ឆាយតំណងមមអាសួរមួយម៉ានអ៊ំ1500អាចៅបាទដាក់មួយមកហាត់ប្រានហត់ផងបាទអញ្ចឹងបាននំកញ្ឆាយមកកវ៉ែកវ៉ែគៀនថ្នល់ណាផ្លូវទៅពោយតុងមុខស្ពានគួយក្រមដើមឈើស្រូបជាមួយទឹកត្រីដាក់មួយម៉ាត់ទៅជាតិនោះពីជាតិអស់តែ1500ទេបងប្អូនហើយអង្គុយលេងជិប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 ឆ្ងាញ់មែនតើបាទតែនំកញ្ឆាយខ្មែរយើងទេបាទមិនមែនតបទេសណានៅខ្មែរយើងទេអញ្ចឹងគឺញ៉ាំយើងទៅបាទមិនបាច់ទៅរកកន្លែងអីល្អណាស់ណាមកលុបឈើគល់ឈើហ្នឹងចេះតែញ៉ាំទៅញ៉ាំរួចរាល់ក៏ភ្លេចប្រមូលសម្រាមដាក់ធុងសម្រាមផងបាទហើយយើងត្រឡប់មកកន្លែងវិញបាយបាយ។